លើកនេះយើងនឹងសិក្សាអំពីការ render នៅក្នុង Fusion 360 Rendering សំដៅលើដំណើរការនៃការបង្កើតគំនូរ 3D ដែលបានបង្កើតនៅក្នុងកម្មវិធីកុំព្យូទ័រឬ Computer Program ទៅជារូបភាពនិម្មិតធាតុនៃការ rendering នៅក្នុង Fusion 360មានធាតុផ្សំ3គឺសម្ភារៈឬ material ពន្លឺឬ lighting និងកាមេរ៉ាជាដំបូងយើងស្វែងយល់អំពី material នៃ Fusion 360ចូលដំណើរការ Create Sphereបន្ទាប់ពី select លើផ្ទៃខាងក្រោមនៃ surface សូម select លើចំណុចកណ្ដាលនៃគំនូរតោះយើងមកបង្កើត sphere ដោយបញ្ចូលទំហំ 50 មីលីម៉ែត្រចុចប៊ូតុង OK ចូលយើងបញ្ចូល material សម្រាប់ sphere ដែលយើងទើបតែបង្កើតដំណើរការ modify appearanceផ្លូវកាត់គឺចុចអក្សរ A នៅលើ keyboard ប្រសិនបើយើងដំណើរការ appearance នោះយើងអាចឃើញ appearance setting នៅខាងស្ដាំ In this design បង្ហាញព័ត៌មានអំពីសម្ភារៈឬ material ដែលកំពុងត្រូវបានជ្រើសរើសក្នុងការធ្វើ 3D model Library មាន command ដែលអនុញ្ញាតឲ្យអ្នក download material ផ្សេងៗឬផ្លាស់ប្ដូរ material ដែលមានស្រាប់បច្ចុប្បន្ន material លំនាំដើមសម្រាប់ Fusion 360គឺមានជាដែកថែបសូមជ្រើសរើស Mirror ដែលមានទីតាំងនៅផ្នែកខាងក្រោមនៃ Library ប្រសិនបើយើងជ្រើសរើសវានោះ material ដែលត្រូវបានជ្រើសរើសនឹងបើកដូចបង្ហាញខាងក្រោមដើម្បីបដូរ material របស់ 3D model សូមចុចឲ្យជាប់នៅលើ material ដែលបានចុចនៅក្នុង library រួច move វាឲ្យទៅលើ 3D model ហើយបញ្ឈប់ការចុច mouse យើងអាចឃើញថា sphere ដើមដំបូងឡើយដែលធ្វើឡើងពី steel ត្រូវបានប្ដូរទៅជា mirror material បន្តបង្កើត sphere ថ្មីមួយទៀតចុច escape នៅលើ keyboard ដើម្បីចាកចេញពី appearance setting ដំណើរការ create sphere បន្ទាប់ពីជ្រើសរើសបាននៅខាងក្រោមយើងនឹងបង្កើត sphere មួយនៅផ្នែកខាងនៃ sphere ដែលបានគូរពីមុនបញ្ចូលទំហំ 50 មីលីម៉ែត្រចុចប៊ូតុង OK បញ្ចូល material នៃ sphere ដែលទើបតែបង្កើតដំណើរការ modify appearance material ដើមនៃ sphere គឺត្រូវបានកំណត់ជា steel តាមរយៈការបញ្ចូល mirror material ទៅក្នុង sphere ដែលបានបង្កើតពីមុននៅក្នុងការរចនានេះគឺមាន material សរុបចំនួន2នៅលើកនេះយើងជ្រើសរើស metal gold នៅក្នុង library សូមចុច gold ឲ្យជាប់រួចផ្លាស់ទីវាទៅ 3D model ដែលអ្នកចង់បញ្ចូល material gold ហើយបន្ទាប់មកឡើងចុច mouse បន្ទាប់មកបញ្ចូល gold material ដូចខាងក្រោមលើកនេះយើងមកមើលពីរបៀបដែល material បន្ទាប់ពីបាន render រួចនៅក្នុង rendering screen
ចុច Escape នៅលើ keyboard ដើម្បីចាកចេញពី Appearance Setting ដំណើរការ Design នៅខាងលើផ្នែកខាងឆ្វេង ចូលដំណើរការ Render ប្រសិនបើចូលទៅ Render ក្នុង Render វាអាចត្រូវបានគេឃើញថាជា Work Environment ដែលប្រើសម្រាប់ការបង្ហាញការប្រមូលផ្ដុំជាក់ស្ដែងនៅពេលយើងមើលទៅលើការប្រើពាក្យបញ្ជាឬ Command គឺថា Appearance ដំបូងគឺជាការបញ្ចូល Material ទៅក្នុង 3D Modeling ដែលដូចគ្នាជាមួយអ្វីដែលបានបញ្ចូលនៅក្នុង Modify Scene Setting គឺជាពាក្យបញ្ជាដែលរៀបចំ Work Environment នៃការ Rendering ជាក់ស្ដែងត្រូវបានអនុវត្តជាឧទាហរណ៍អ្នកអាចកែប្រែព័ត៌មានអំពីកាមេរ៉ាដែលកំពុងបែរទៅ 3D Model ឬព័ត៌មានអំពីភ្លើងដែលមាននៅក្នុង Scene Setting ចុចប៊ូតុង Escape នៅ keyboard បន្ទាប់មកនៅក្នុង Fusion 360 គឺមានករណីដែល Rendering Method ឬវិធីសាស្ត្របង្ហាញសំខាន់ចំនួន2ដំបូងគេគឺមានវិធីដែលយើងអាចមើលលទ្ធផលនៃការ Rendering ដោយដំណើរការ Rendering ទៅផ្ទាល់តាមរយៈកម្មវិធី Fusion 360វិធីសាស្ត្រទី2គឺបញ្ចូលទិន្នន័យ Data សម្រាប់ Rendering ហើយដំណើរការ Rendering នៅលើ Cloud Server និង Link ទៅ Fusion 360រួចយើងមើលលទ្ធផលបន្ទាប់យើងមើលពន្លឺក្នុងចំណោមធាតុទាំង3នៃការ Rendering ដំណើរការ Scene Setting នៅផ្នែកខាងលើ បន្ទាប់មក Scene Setting នៅផ្ទាំងខាងលើនឹងលេចចេញមកដំបូងទំហំនៃ Brightness ត្រូវបានកំណត់ជា1000 LH ប្រសិនបើយើងដំឡើងកម្រិត Brightness ហើយយើងអាចមើលឃើញថា Work Environment ដែលបានបង្ហាញគឺកាន់តែភ្លឺផ្ទុយទៅវិញប្រសិនបើអ្នកបន្ថយកម្រិតវាយើងអាចឃើញថា Environment នៃ Rendering កាន់តែងងឹត Position អាចផ្លាស់ប្ដូរទីតាំងនៃពន្លឺដូចខាងក្រោមBackground ខាងក្រោយនៃ Work Environment នៅក្នុង Rendering ឥឡូវនេះប្រើទៅជាពណ៌ប្រផេះក៏ប៉ុន្តែប្រសិនបើយើងពិនិត្យមើលការឆ្លុះបញ្ចាំងនៃ 3D Model យើងអាចមើលឃើញថាវាមានពន្លឺនិងចំណាំងកញ្ចក់មូលហេតុគឺថាការកំណត់ Background បច្ចុប្បន្នគឺមានពណ៌ប្រផេះប្រសិនបើយើងបដូរពណ៌ Background Solid Color យើងអាចមើលឃើញថាពណ៌ Background នៃ Work Environment ដែល Rendering ពិតប្រាកដនឹងផ្លាស់ប្ដូរប្រសិនបើអ្នកបដូរ Background ទៅជា Environment នោះអ្នកនឹងឃើញពន្លឺនិងកញ្ចក់ចំណាំងចាំងទៅលើ 3D Model ដោយបង្ហាញខាងក្រោមនេះហើយអ្នកក៏អាចឃើញថាវាក៏ផ្លាស់ប្ដូរការងារដែលយើងកំពុងធ្វើ Rendering ជាក់ស្ដែងផងដែរចូលយើងជ្រើសរើស Environment Library នៅផ្នែកខាងលើនៃ Scene Setting នៅផ្ទាំង Window វាមាន Library Data ចម្រុះជាឧទាហរណ៍ប្រសិនបើយើងចុច Double Click លើ Field
យើងអាចមើលឃើញថា work environment ដែល rendering ជាក់ស្ដែងផ្លាស់ប្ដូរទៅជាវាស្មើ 실제 렌더링을 하게 되는 장소가 실제로 초원처럼 변경이 되는 걸 볼 수가 있습니다. លើកនេះសូមជ្រើសរើស Plaza ដើម្បីបដូរ work environment នៃការ rendering 같이 렌더링을 진행을 하는 환경이 변경이 되는 걸 볼 수가 있습니다. នៅពេលបរិយាកាសការងារផ្លាស់ប្ដូរ 객체의 យើងអាចមើលឃើញ 반사적인 ថារូបភាពដែលបង្ហាញ 3D model ក៏ផ្លាស់ប្ដូរផងដែរ 기능도 같이 변경이 되는 걸 확인할 수가 있습니다. នៅពេលនេះចូលជ្រើសរើស Photo Booth 포토부스 선택을 해서 변경을 해주도록 하겠습니다. 다음과 같이 환경이 변경이 된 것을 볼 수가 있습니다. បន្តទៀតនេះជ្រើសរើស Setting នៅក្នុង Scene Setting នៅផ្ទាំង Windows ខាងលើ ខ្ញុំបានប្រាប់រួចហើយថាធាតុសំខាន់ទាំង3នៃការ rendering នៅក្នុង Fusion 360មាន Material, Lighting និង Camera ដំបូងយើងពិនិត្យមើល Material បន្ទាប់មកយើងមើលដោយសង្ខេបអំពី Lighting និង Background ធាតុចុងក្រោយគេគឺជា Camera ដែលមានទីតាំងនៅផ្នែកខាងក្រោមនៃ Scene Setting នៅផ្ទាំង Windows យើងអាចបង្កើត rendering image ដោយការ exposure ឬ focal length 아니면 다음과 같은 초점 거리를 조정을 해서 렌더링 이미지를 만들 수가 있습니다. ដោយសារតែមានមុខងារ depth of field ដូចនេះត្រូវបញ្ចូលទំហំនៃ blur រួចហើយបញ្ចូល depth of field 다음과 같이 블러에 대한 데이터 값을 입력을 해서 해당 부분에 있어 아웃커싱도 입력을 할 수가 있습니다. 해당 부분은 이후에 다시 한 번 더 살펴보도록 하겠습니다. អ្នកមិនអាចគ្រាន់តែ set up material, lighting និង camera ហើយចាប់ផ្ដើម rendering វាភ្លាមនោះទេ 렌더링이 진행이 되는 거는 아니고요. ដើម្បី render អ្នក 위해서는 ចាំបាច់ដំណើរការ in canvas render ដែលមានទីតាំងនៅខាងលើ 렌더링을 선택을 해주셔야 됩니다. ប្រសិនបើដំណើរការ in canvas render នោះ icon នឹងប្រែប្រួលដូចខាងក្រោម 아이콘이 다음과 같이 변경이 되는 것을 볼 수가 있습니다. ប្រសិនបើយើងផ្លាស់ទីអេក្រង់យើងនឹងឃើញ noise នៅខាងក្រោមត្រូវបានបង្កើតហើយបន្ទាប់មកវាបាត់វិញ 노이즈가 생성되었다가 해당 노이즈들이 깔끔하게 변경되는 걸 볼 수가 있는데요. 이 노이즈 같은 경우에는 យើងអាចគិតអំពី noise នេះថាជាការបង្ហាញ rendering ជាក់ស្ដែងកំពុងដំណើរការ 부분이라고 볼 수가 있습니다. ហើយប្រសិនបើយើងមើលផ្នែកខាងស្ដាំខាងក្រោមអ្នកអាចជ្រើសរើសថាតើគុណភាពបង្ហាញគួរមានកម្រិតណា 수준으로 할지를 정할 수가 있습니다. បើយើងទៅខាងស្ដាំបន្ថែមទៀតនោះ 오른쪽으로 ការ rendering image ដែលកាន់តែច្បាស់អាចត្រូវបានបង្កើតឡើង 이미지를 만들어낼 수 있습니다. rendering ត្រូវបានដំណើរការដោយ press the play button ឬចុចលើប៊ូតុង play នៅក្នុង canvas rendering 진행을 해주셔야 됩니다. 이 상태에서 បន្ទាប់ពីជ្រើសរើស render នៅខាងលើផ្នែកខាងឆ្វេងហើយ border 부분에서 បដូរវាទៅជា design 선택을 해주셔서 다시 모델링을 하는 환경으로 와주도록 하겠습니다. បង្កើត 3D model ជាច្រើន 할 수 있는 여러 개의 3D 모델링들을 만들어주도록 하겠습니다. ចូលដំណើរការ create box 이번에는 박스 선택을 해주시고요. បន្ទាប់ពីជ្រើសរើសផ្ទៃខាងក្រោមបង្កើតគូបដែលមានទំហំ random 이무의 크기를 가지고 있는 사각형을 만들어주도록 하겠습니다. ដំណើរការ create cylinder ហើយបង្កើតស៊ីឡាំងនៃទំហំ option 실린더 선택을 해서 바닥 부분 선택을 해주신 다음에 이무의 크기를 가지고 있는 원기둥 또한 하나를 만들어주도록 하겠습니다. យើងនឹងផ្លាស់ទីទីតាំង sphere ដែលបង្កើតពីមុនឲ្យទៅជា rectangular solid និង cylinder ផងដែរ 스피어에 대한 위치도 저희가 추가적으로 작성한 육면체와 그 다음에 원기둥에 맞춰서 이동을 시켜주도록 하겠습니다. ដំណើរការ modify move/copy 카피 선택을
ជ្រើសរើសទីតាំងស្ពាដែលអ្នកចង់ផ្លាស់ទីចូលផ្លាស់ទីតាំងដោយប្រើ25 មីលីម៉ែត្រដែលឲ្យត្រូវគ្នាជាមួយនឹងផ្ទៃខាងក្រោមនៃគំនូរ 3D ទាំងមូល 바닥 부분을 맞춰주도록 하겠습니다. ចុចមើល design នៅជ្រុងខាងឆ្វេងខាងលើរួចបដូរវាទៅជា render 선택을 해주시고요. 그 다음에 렌더 선택을 해서 렌더링 환경으로 돌아와주도록 하겠습니다. ដំណើរការ appearance ខាងលើ 선택을 해주시고요. ជ្រើសរើស fabric ពី library នៅក្នុង appearance setting ដើម្បីផ្លាស់ប្ដូរ material fabric 직물로 해주도록 하겠습니다. នៅពេលអ្នកជ្រើសរើស material រួចហើយប្រសិនបើមាន download icon យើងអាច download material ដើម្បីប្រើប្រាស់បាន 있는 재질 같은 경우에는 실제로 해당 재질을 다운을 받아주셔야지 이용이 가능합니다. ជ្រើសរើស download icon 오른쪽에 있는 다운로드 아이콘을 선택해 주시면 됩니다. 그러면은 다음과 같이 다운이 되는 것을 볼 수가 있고요. បន្ទាប់ពី download បានរួចរាល់ហើយនោះ download icon នឹងបាត់ 걸 볼 수가 있습니다. ដូច្នេះសូមបញ្ចូល fabric ពណ៌ប្រផេះ 입력을 해주도록 하겠습니다. បន្ទាប់មកយើងអាចមើលឃើញថា material fabric ត្រូវបានបញ្ចូល 되는 걸 볼 수가 있습니다. មាន material ជាច្រើនប្រភេទដែលផ្ដល់ជូននៅក្នុង Fusion 360 되게 다양한 재질들이 있는데요. បន្ទាប់មកជ្រើសរើស glass 글래스 부분에 글래스 블루 색상의 유리를 선택을 해주세요. បន្ទាប់ពី download glass ចុចម៉ៅឲ្យជាប់ផ្លាស់ទីវាទៅលើស៊ីឡាំង 클릭 ហើយបន្ទាប់មកប្រឡែងម៉ៅ 해주시면은 동일하게 파랑 색깔의 유리 재질이 입력이 되는 걸 볼 수가 있습니다. ទោះបីជាយើងបញ្ចូល material ក៏ដោយក៏ 3D model មិនមើលទៅដូចជា material ពិតនោះទេ ដូច្នេះខ្ញុំដំណើរការ rendering ដោយដំណើរការ in canvas render នៅខាងលើ 렌더 선택을 해주세요. នៅពេលយើងដំណើរការ in canvas render 해당 재질 យើងអាចមើលឃើញថាការ rendering material កំពុងដំណើរការ លើកនេះខ្ញុំនឹងបង្រៀនពីរបៀបកែប្រែឬចម្លង material ដែលផ្ដល់ដោយ Fusion 360 에 대한 재질을 수정하거나 복사하는 방법에 대해서 설명드리도록 하겠습니다. ដើម្បីចម្លង mirror material ដែលមានស្រាប់សូមចុចម៉ៅស្ដាំហើយចុចលើ duplicate នោះ mirror material ត្រូវបានចម្លងរួច 오른쪽 버튼을 선택을 해주신 다음에 위에서 두 번째 duplicate 선택을 해주시게 되면은 해당 재질이 복사가 되는 것을 볼 수가 있습니다. តោះយើងសាកកែប្រែ mirror material ដែលបានចម្លង ប្រសិនបើយើងចុចពីរដងលើ mirror material ដែលបានចម្លងនោះ យើងអាចឃើញផ្ទាំង window ផ្លាស់ប្ដូរពណ៌ដូចខាងក្រោម យើងអាចផ្លាស់ប្ដូរវាទៅជាពណ៌ដែលយើងចង់បានដោយបញ្ចូលទំហំ RGB ឬយើងក៏អាចប្រើ color library ដើម្បីផ្លាស់ប្ដូរវាទៅជាពណ៌ដែលយើងចង់បាន 지정을 할 수가 있습니다. ចុចប៊ូតុង done ប្រសិនបើយើងផ្លាស់ទី material ដែលបានកែប្រែទៅ sphere ដោយចុចម៉ៅហើយលែងម៉ៅនោះយើងអាចមើលឃើញថាពណ៌នៃ sphere ត្រូវបានផ្លាស់ប្ដូរ 해당 부분에 있어서 재질의 색상이 변경이 되는 걸 볼 수가 있습니다. តោះបដូរទៅជាពណ៌ក្រហមដូចខាងក្រោម 저희가 만들었던 부분에 있어서 색상을 붉은 색깔로 변경을 해주도록 하겠습니다. 재질이 변경되는 것을 확인할 수가 있습니다. material ដែលយើងប្រើប្រាស់ជាទូទៅសម្រាប់ rendering គឺ plastic 가장 많이 사용되는 재료 중에 하나가 이제 플라스틱에 대한 재료인데요.
ចូលយើងស្វែងរក material plastic ក្នុង library នៅក្នុង appearance setting នៅខាងស្ដាំ 오브젝트에서 찾아보도록 하겠습니다. ស្វែងរក ABS នៅក្នុង library material ABS អាចត្រូវបានគេគិតថាស្រដៀងគ្នាទៅនឹង material plastic ដែលគេប្រើជាទូទៅ 저희가 사용하는 대부분의 플라스틱 재료와 이제 유사하다고 보시면 됩니다. ពេលចុចម៉ៅលើ material ABS រួចផ្លាស់ទីវាទៅ sphere ហើយឡើងមកវិញហើយខ្ញុំនឹងចម្លង material ABS 하나를 복사를 해주도록 하겠습니다. ចុចម៉ៅស្ដាំលើ material ABS ហើយដំណើរការ duplicate ដើម្បីចម្លង material ABS 그래서 재료를 복사를 해주도록 하겠습니다. ចុចពីរដងលើ material ABS ដែលបានចម្លងដើម្បីផ្លាស់ប្ដូរពណ៌របស់វា 변경을 해주도록 하겠습니다. តោះដូរវាទៅជាពណ៌ទឹកក្រូចរួចចុចប៊ូតុង Done 전 눌러주세요. បញ្ចូលសម្ភារៈពណ៌ទៅក្នុង sphere 입력을 해주도록 하겠습니다. យើងបានបញ្ចូល material plastic រួចរាល់ 진행을 했는데요. យើងមិនត្រឹមតែអាចកែពណ៌នៃ material ប៉ុណ្ណោះទេ ប៉ុន្តែថែមទាំងអាចកែ surface roughness ផងដែរចុចពីរដងលើ material ពណ៌ទឹកក្រូច 색깔 재료에 대해서 재질을 더블 클릭을 해주세요. ប្រសិនបើបន្ថយទំហំ roughness នោះ surface roughness ត្រូវបានផ្លាស់ប្ដូរ 낮춰주시게 되면은 해당 부분에 있어서 거칠기가 변경이 되는 걸 볼 수가 있습니다. ប្រសិនបើយើងដំឡើងទំហំ roughness យើងនឹងអាចសម្គាល់ឃើញថា material នឹងបាត់បង់ភាពរលោង យើងអាចកែប្រែ surface roughness លើផ្ទៃនៃ material 사이징을 할 수가 있습니다. ចុចប៊ូតុង Done 고요. លើកនេះចូលយើងស្វែងរក LED ក្នុង library នៅក្នុង appearance setting នៅផ្ទាំងខាងស្ដាំ material ដែលបានបញ្ចូលរហូតមកដល់ពេលនេះរួមមាន fabric, ABS, mirror និង gold 아니면은 뭐 골드 다양한 재료들에 대해서 입력을 했었는데요. ក្នុងចំណោម material ដែលអាចបញ្ចូលបានយើងក៏បញ្ចូល material សម្រាប់ LED ផងដែរនោះគឺប្រភពភ្លើងឬ light source 해당 부분에 ប្រសិនបើ material LED មិនទាន់ត្រូវបាន download ទេសូម download វា 재질을 선택해서 재질을 다운받아 주세요. ប្រសិនបើអ្នកផ្លាស់ទី LED material ទៅលើស៊ីឡាំងកំឡុងពេលកំពុងចុច mouse ហើយដល់ដៃឈប់ចុចវិញនោះអ្នកនឹងឃើញស៊ីឡាំងបញ្ចេញពន្លឺឡើង 에 대한 광원이 만들어지는 것을 볼 수가 있습니다. ចុចពីរដងលើ material LED LED 부분에 대한 재질을 더블 클릭을 해주세요. 세부 설정을 하도록 하겠습니다. 다음에 ប្រសិនបើយើងបន្ថយទំហំ luminance យើងអាចឃើញថាពន្លឺនឹងថយចុះ 그러면은 다음과 같이 광원에 대한 밝기 값도 조정이 되는 걸 볼 수가 있습니다. ការប្រើប្រាស់ material ខាងក្រោមនោះយើងនឹងអាចបង្កើតការកំណត់បានលម្អិតជាងពេលបង្កើត rendering image ដោយប្រើមុខងារនេះយើងបង្កើត image ដែលមានគុណភាពល្អជាងការថតរូបទៅទៀត 실제보다도 더 실제 같은 이미지를 만들 수가 있습니다. ឥឡូវនេះក្រោយពីធ្វើរូប 3D បែងហើយយើងមកធ្វើឲ្យវាទៅជារូបភាពដោយការ rendering វិញម្ដង 작업을 해보도록 하겠습니다. ចុចប៊ូតុង escape នៅលើ keyboard ចុច in canvas rendering stop នៅផ្នែកខាងលើដើម្បីបញ្ចប់ការ rendering 렌더링 스탑 눌러서 렌더링을 멈춰주세요. ដំណើរការ new design នៅផ្នែកខាងលើដើម្បីគូរ sketch ថ្មី 새로운 작업창을 열어주세요. 먼저 렌더링에 사용되는 이제 오브젝트를 모델링을 먼저 해줄 건데요. ដំបូងបង្កើតជាពែងធម្មតាមួយ 기본이 되는 컵을 하나 만들 거고요. បន្ទាប់ពីដំណើរការ 3D model នៃពែងដែលមានទឹក និងទឹកកកពិតប្រាកដអណ្ដែតលើទឹកយើងនឹងបន្តការ rendering 이제 모델링을 해서 얼음이 실제로 떠 있는 형태에 대한
모델링을 먼저 잡아 주신 다음에 그 만들어진 모델링을 가지고 렌더링을 해보도록 하겠습니다.ដំណើរ 프로그램ការ 모델링을 create 누르면서 create sketch 크리에이트 그다음에 이번에는 크리에이트 스케치 눌러주시고요. ជ្រើសរើសផ្ទៃ 입구 បាតហើយចូល sketch 윈면을 mode 선택을 해서 스케치 모드로 들어와 주세요. ដំណើរការ 그다음에 create circle 크리에이트 center diameter circle 서클 그다음에 센터 다이미러 서클 선택을 해주세요. គូរង្វង់ទំ 색깔 ហំណាមួយ 선택 빨간 색깔 ដូច្នេះ 선택하면 ចំណុចកណ្ដាលនៃគំនូរនឹងស្របគ្នានឹងចំណុចកណ្ដាលនៃរង្វង់ 이무의 크기를 가지고 있는 원을 하나 먼저 작성을 해주도록 하겠습니다. ដំណើរការ 그다음에 이 원에 create 대한 sketch dimension 정확한 ដើម្បីបញ្ចូលទំហំជាក់លាក់ 그래서 크리에이트 스케치 디멘션 선택을 해주시고요. 번បញ្ចូលអង្កត់ផ្ចិតនៃរង្វង់ជា 50 mm 그리고 클릭. 치수는 저희는 50만큼 입력을 하도록 하겠습니다. បន្ទាប់មក 50mm យើងអាចមើលឃើញថារង្វង់ដែលមានអង្កត់ផ្ចិត 50 mm ត្រូវបានគូរ 것을 볼 수가 있는데요. ដំណើរការ 하단에 finish 있는 sketch នៅផ្នែក finish ខាងលើ sketch ដើម្បីចេញពី sketch 스케치 mode 모드를 종료를 해주도록 하겠습니다. ដំណើរការ 계속해서 create 크리에이트 extrude 익스트루드 선택해 주시고요. បញ្ចូលទំហំ 80 작성했던 mm 원에 대해서 크기를 80만큼 입력을 해주도록 하겠습니다. 80만큼 입력을 해주시고요. ស្លេចលើ icon ដើម្បីកែប្រែមុំ 첨가되어 ដែលមាន 있는 ទីតាំង 또 នៅខាងលើ 모델의 នៃស៊ីឡាំងរួចបញ្ចូលលេខមុំជា 3 각도는 degree 3mm만큼 다시 3도만큼 입력을 해주도록 하겠습니다. ចុចប៊ូតុង OK OK 버튼을 눌러주세요. ដំណើរការ modify 상단에 있는 shell modify បន្ទាប់មកជ្រើសរើស 3D model ដែលនៅផ្នែកខាងលើ 선택을 해주시고요. 방금 저희가 작성한 모델링의 윗면을 선택을 해주세요. បញ្ចូលទំហំ 1 mm 제가 1mm 입력을 해주도록 하겠습니다. វាផ្លាស់ប្ដូរទៅជារូបរាងទទេដោយបានបង្ហាញខាងក្រោម 모델링이 변경이 되는 걸 볼 수가 있습니다. ចុចប៊ូតុង OK OK 버튼을 눌러주세요. 계속해서 ដំណើរការ 이번에는 create extrude 크리에이트 그다음에 익스트루드 선택을 해주시고요. ជ្រើសរើស 3D 작성한 model ផ្នែកខាងក្នុង 모델링의 안쪽에 있는 면을 선택을 해주세요. បញ្ចូលទំហំ 70 안쪽에 있는 mm 면을 선택을 해주시고요. 치수는 70만큼 입력을 해주도록 하겠습니다. បន្ទាប់មកជ្រើសរើសរូប icon ដើម្បីកែតម្រូវមុំ 하는 아이콘을 ហើយបញ្ចូលមុំជា 3 선택해 주시고 degree 각도는 3만큼 입력을 해주도록 하겠습니다. ក្នុង 여기서 extrude OK setting 버튼을 누르게 되면 ត្រូវផ្លាស់ប្ដូរ operation ពី join ទៅជា new body 컴퓨터가 때문에 រួចចុចប៊ូតុង OK 오퍼레이션은 조인이 아니라 뉴바디로 변경을 해주신 다음에 OK 버튼을 눌러주세요. បន្ទាប់មក យើងអាចមើលឃើញថា body សរុបចំនួន 2 ត្រូវបានបង្កើតឡើង ប្រសិនបើយើងពិនិត្យមើល body នៅក្នុង browser ខាងឆ្វេង យើងអាចឃើញថា body សរុបចំនួន 2 គឺ body 1 និង body 2 있는 삼각형을 눌러서 확장을 하게 되면은 바디 1과 바디 2로 총 2개의 객체가 있는 것을 확인할 수가 있습니다.
ឥឡូវនេះ សូម 지역적인 ចូលទៅក្នុង body 위치를 material 입력을 해주도록 하겠습니다. ដំណើរការ modify appearance appearance 선택을 해주시고요. cup material នឹងត្រូវបានបញ្ចូលជា glass glass 저는 컵에 대한 재질은 투명한 클리어한 이제 유리로 선택을 해주도록 하겠습니다. ចុចមកលើ glass material ហើយសូមផ្លាស់ទីវាទៅ body 1 ហើយដកដៃចេញពីម៉ៅ 외부에 있는 컵에 대한 형태가 다음과 같이 투명한 재질로 변경된 것을 볼 수가 있습니다. តោះស្វែងរក material water ក្នុង library នៅក្នុង appearance 라이브러리에서 setting water 검색을 해주도록 하겠습니다. ផ្លាស់ទី water VVC material ទៅ body 2 ដោយធ្វើការចុចលើម៉ៅហើយដកដៃចេញពីម៉ៅវិញ wave C라고 되어 있는 워터 재질을 안쪽으로 클릭 드래그 드랍을 해주세요. យើងអាចមើលឃើញថា material របស់ body 2 បានផ្លាស់ប្ដូរ ចុចប៊ូតុង escape នៅលើ keyboard លើកនេះយើងនឹងបន្តជាមួយនឹង 3D modeling នៃទឹកកកនៅក្នុង body 2 យើងនឹងបន្តធ្វើទឹកកកតាមរបៀបសាមញ្ញ ដំណើរការ create box បន្ទាប់ពីជ្រើសរើសផ្ទៃខាងលើនៃ body 2 រួចយើងនឹងបង្កើតគូបដែលមានទំហំ random ណាមួយ 제가 방금 재질을 입힌 워터에 해당하는 부분에 윗면을 선택 임의 크기에 박스를 하나 만들어 주도록 하겠습니다. បង្កើត box ដែលមានទំហំ random 만들어 주시고요. នៅ box setting នៅក្នុងផ្ទាំង window ខាងស្ដាំបដូរ operation ជា new body new body로 변경을 해주세요. ចុចប៊ូតុង OK OK 버튼을 눌러주세요. ចូលទៅ modify fillet 그리고 fillet 선택을 해주시고요. ជ្រើសរើសមុខទាំង 6 នៃគូបដែលយើងត្រូវតែបង្កើត 면들을 선택을 해주도록 하겠습니다. 6개의 면들을 다음과 같이 선택을 해주세요. បញ្ចូលទំហំ 1 mm 입력을 해주도록 하겠습니다. ដំណើរការ modify appearance ដើម្បីបញ្ចូល material modify appearance 선택을 해주세요. យើងនឹងមិនប្រើ material ice សម្រាប់ទឹកកកទេ 실제로 아이스 재질을 사용을 하지 않을 거고요. យើងនឹងប្រើប្រាស់ material glass bubble 글래스 부분에서 버블스라고 되어 있는 재질을 사용하도록 하겠습니다. ពេលចុចមកលើ glass bubble material សូមផ្លាស់ទីវាទៅលើ body 3ហើយដកដៃចេញពីម៉ៅវិញ បន្ទាប់មកយើងអាចមើលឃើញថា transparent material ត្រូវបានបញ្ចូលដោយខាងក្រោម ចុច keyword escape តោះផ្លាស់ប្ដូរមុំដើម្បីធ្វើឲ្យទឹកកកមើលទៅដូចជារូបពិតប្រាកដ 얼음 형태에 대한 재료를 살짝 각도를 변경을 해주도록 하겠습니다. ដំណើរការ modify move/copy 선택을 해주시고요. ជ្រើសរើស body 3ដែលមានរូបរាងដូចទឹកកក 재를 선택을 해주세요. ផ្លាស់ប្ដូរមុំទៅមុំណាមួយទៀត 각도로 다음과 같이 변경을 시켜주도록 하겠습니다. ផ្លាស់ប្ដូរទីតាំងវា 변경을 해주도록 하겠습니다. ជាធម្មតាមិនដែលមានដុំទឹកកកតែមួយទេ ដូចនេះយើងនឹងចម្លងរូបរាងទឹកកកនៃ body 3បន្ថែមទៀត 복사 붙여넣기를 해주도록 하겠습니다. ជ្រើសរើស body 3នៅ browser ខាងឆ្វេង 바디 3번 선택을 해주시고요.
ចុច Ctrl C នៅលើ keyboard បន្ទាប់មកចុច Ctrl V ដើម្បីចម្លង body 3 បន្ទាប់ពីចម្លង body 3 សូមបដូរមុំនិងទីតាំង 해당 부분도 각도를 임의의 각도로 변경을 해주도록 하겠습니다. ចម្លង body 3 តាមរបៀបដូចគ្នាដោយចុច Ctrl V 얼음에 대한 3D 객체를 복사를 해주세요.តោះធ្វើរូបរាងទឹកកកមួយចំនួនដូចខាងក្រោម 얼음에 대한 객체를 복사를 해주도록 하겠습니다. 객체들을 복사를 해 주었습니다. 3D model ដែលមាននៅក្នុងស្ថានភាពបច្ចុប្បន្នគឺមិនទាន់ដូចពិតទេ 작업 공간에서는 이 렌더링을 위한 이제 재질이 입력되어 있는 걸 봤을 때 실제와 조금 이제 리얼하지 않는 것을 볼 수가 있습니다. 실제와 비교했을 때 리얼하지 않는 걸 볼 수가 있는데요. select ការ design នៅក្នុងជ្រុងលើខាងឆ្វេង បន្ទាប់មកបដូរវាទៅជា render ដើម្បីផ្លាស់ប្ដូរ working environment នៃការ rendering 이동을 해주도록 하겠습니다. 이 상태에서 បន្តជាមួយនឹងការបង្ហាញដោយដំណើរការ in canvas render ដែលមានទីតាំងនៅខាងលើ 다음과 같이 렌더링이 진행되는 걸 볼 수가 있습니다. យើងអាចឃើញភាពខុសគ្នារវាងពេលដំណើរការ rendering 아닐 때에 និងពេលដែល rendering មិនដំណើរការ នៅពេលដែលការ rendering កំពុងដំណើរការ អ្នកត្រូវតែ exclude in canvas render ដែលនៅផ្នែកខាងលើនៃដំណើរការនោះ 될수 있도록 명령어를 선택을 해주셔야 됩니다. rendering គឺកំពុងដំណើរការហើយ ដូចនេះអ្នកនឹងឃើញខ្សែ line មួយដូចទៅនឹងការលេចឡើងកន្លែងដែលប៉ែងនិងទឹកជួបគ្នា 만나는 부분에 다음과 같이 선이 생기는 걸 볼 수가 있습니다. នេះគឺជាកំហុសទិន្នន័យឬ data error ដែលកើតឡើងដោយសារតែប៉ែងនិងទឹកមានទំនាក់ទំនង 완전히 ជាជាងខ្សែ line ពិតប្រាកដ 부분에서 만나는 부분이 데이터가 조금 어떻게 보면은 깨져서 오류가 발생하는 것을 볼 수가 있습니다. ខ្ញុំនឹងប្រាប់ពីរបៀបកែចំណុចនេះ 수정하는 방법에 대해서 알려드리도록 하겠습니다. ចុច in canvas render stop ខាងលើដើម្បីបញ្ចប់ rendering 종료를 시켜주시고요. បន្ទាប់ពីជ្រើសរើស render ខាងលើផ្នែកខាងឆ្វេងហើយបដូរទៅជា design 눌러서 모델링 환경으로 와주세요. ដំណើរការ modify press pull 그다음에 프레스 풀 눌러주세요. យើងជ្រើសរើស body 2 ដែលត្រូវនឹងទឹកនៅខាងក្នុង 액체 부분을 선택을 해줄 건데요. បិទ body 1 នៅ browser ខាងឆ្វេង 왼편에 있는 브라우저에서 바디 1번 항목을 비활성화를 시켜주시고요. ជ្រើសរើស body 2 ដែលត្រូវនឹងទឹក 에 해당하는 모델링을 선택을 해주세요. ផ្លាស់ប្ដូរ offset type នៅក្នុង offset face setting 설정 នៅផ្ទាំង 창에서 window ខាងស្ដាំទៅជា new offset ហើយបញ្ចូលទំហំ new offset으로 변경을 해주시고요. បញ្ចូលទំហំដក 0.1 mm 1 입력을 해주도록 하겠습니다. ចុចប៊ូតុង OK បើក body 1 ម្ដងទៀត 바디 1번 항목 다시 활성화를 시켜주시고요. select ការ design នៅក្នុងជ្រុងលើនៅខាងឆ្វេង 렌더 បន្ទាប់មកបដូរវាទៅជា render ដើម្បីផ្លាស់ប្ដូរ working environment នៃការ rendering ប្រសិនបើយើងដំណើរការ in canvas render ដែលមានទីតាំងនៅខាងលើហើយបន្ត rendering នោះយើងអាចឃើញថាកំហុសទិន្នន័យឬ data error ដែលបានកើតឡើងនៅចំណុចទំនាក់ទំនងរវាង body 1 និង body 2 ត្រូវបានបាត់ 해당 부분의 치수를 조정함에 따라서 해당 부분이 없어진 걸 볼 수가 있습니다.
material ទឹកកកត្រូវបានបញ្ចូលជា glass bubble ប៉ុន្តែនៅពេល rendering វាមើលទៅដូចជាទឹកកកពិត 실제로 이미지로 봤을 때는 다음과 같이 이제 얼음처럼 보이는 걸 볼 수가 있습니다. បើសិនបើយើងក៏លេខមើលទៅខាងក្រោម យើងអាចមើលឃើញថាកំហុសទិន្នន័យឬ data error ក៏កើតឡើងផងដែរដែលទឹកប៉ះនឹងបាត យើងនឹងកែសម្រួលផ្នែកនេះផងដែរចុច in canvas rendering stop ខាងលើដើម្បីបញ្ចប់ rendering បន្ទាប់ពីជ្រើសរើស render ខាងលើផ្នែកខាងឆ្វេងហើយបដូរទៅជា design បិទ body 1 នៅ browser ខាងឆ្វេង modify ប្រតិបត្តិការទាញចុចបន្ទាប់ពីជ្រើសរើសផ្នែកខាងក្រោមបញ្ចូលវិមាត្រដក 0.1 មីលីម៉ែត្រ 치수는 지금 마이너스 0.1만큼 입력을 해주도록 하겠습니다. 미세하게 띄워주도록 하겠습니다. ចុចប៊ូតុង OK 엔터 버튼 눌러서 치수를 조정을 해주세요. បើក body 1 ម្ដងទៀត 다시 활성화를 시켜줍니다. លើនេះយើងនឹងប្រាប់អ្នកពីរបៀបដែលអ្នកអាចកែលម្អគុណភាពនៃការបង្ហាញទោះបីជាអ្នកបន្តការ rendering ក្នុងស្ថានភាពនេះក៏ដោយអ្នកនឹងទទួលបានលទ្ធផលដ៏ល្អដែរទោះជាយ៉ាងណាក៏ដោយប្រសិនបើអ្នកកាត់ជ្រុងនៃគំនូរ 3D ដែលប្រើពាក្យបញ្ជា fillet ឬ chamfer អ្នកអាចទទួលបានលទ្ធផលស្រដៀងនឹងវត្ថុពិត 보다 더 현실과 비슷한 실제와 비슷한 결과물을 얻을 수가 있습니다. ដូច្នេះសូមដំណើរការ modify fillet 필렛 선택을 해주시고요. ជ្រើសរើសជ្រុងទាំងពីរនៃពែងហើយបញ្ចូល 0.5 មីលីម៉ែត្រជាវិមាត្រ 치수는 0.5mm만큼 입력을 해주도록 하겠습니다. ចុចប៊ូតុង OK 필렛 값 입력해주시고 OK 버튼을 눌러주세요. បន្ទាប់ពីបន្តការប្រើ modify fillet សូមចុចលើផ្ទៃនៃជ្រុងរបស់បាតពែង 바닥과 맞붙는 밑면에 해당하는 부분 선택해 주시고요. បញ្ចូលទំហំ 1 មីលីម៉ែត្រ ចុចប៊ូតុង OK 눌러주세요. select ការ design នៅក្នុងជ្រុងលើនៅខាងឆ្វេងបន្ទាប់មកដូរវាទៅជា render ដើម្បីផ្លាស់ប្ដូរ working environment នៃការ rendering rendering បានដំណើរការដោយកំពុងតែប្រើ in canvas render ដែលនៅផ្នែកខាងលើការប្រើពាក្យបញ្ជា fillet ដោយបញ្ចូលនៅជ្រុងរបស់ពែងយើងនឹងទទួលបានលទ្ធផលដូចពិតៗជាមុនលើកនេះយើងនឹងបដូរ rendering working environment 상단에 있는 ដំណើរការ scene setting នៅផ្នែកខាងលើ 스캔 세팅 눌러주세요. ផ្លាស់ប្ដូរ background នៅក្នុង scene setting នៅផ្ទាំងខាងស្ដាំទៅជា environment ហើយផ្លាស់ប្ដូរ aspect ratio ទៅជាຂະຫນាត 16:9 widescreen 아래쪽에 내려 보신 다음에 화면 비율 같은 경우에는 저희가 전체를 가지고 렌더링을 진행을 할 수 있지만 저희는 화면 비율을 16대 9로 변경을 해주도록 하겠습니다. ដូច្នេះ 다음과 working 같이 environment ត្រូវបានផ្លាស់ប្ដូរទៅជា 16:9 ប្រភេទអេក្រង់ widescreen ដូចខាងក្រោម 지금 렌더링이 진행됐을 때 실제로 저희가 마시는 음료와 얼음이 담겨 있는 음료에 대한 형태에 대해서 렌더링이 잘 진행되는 걸 볼 수가 있는데요. 저희는 이 데이터를 가지고 보다 더 디테일을 올려보도록 하겠습니다. ចូលយើងជ្រើសរើស environment library នៅ scene setting នៅផ្ទាំង window ផ្នែកខាងលើ 라이브러리 선택을 해서 라이브러리 항목을 확인해 보도록 하겠습니다. library data ដែលមានលំនាំដើមដែលផ្ដល់ដោយ Fusion 360 គឺមិនមាន background ឬពន្លឺច្រើនដើម្បីឲ្យត្រូវគ្នាជាមួយរូបពែងរបស់យើងនោះទេ
배경이나 조명이 많이 없는 걸 볼 수가 있는데요. ដូច្នេះ 그러면은 ខ្ញុំនឹង 저거 ធ្វើការ 원하는 download background ដែលចង់បាន 배경에 대한 데이터를 다운을 받아서 해당 데이터를 활용하는 것을 해보도록 하겠습니다. ចុច in canvas rendering stop នៅផ្នែកខាងលើដើម្បីបញ្ចប់ការ rendering 인터넷 창을 하나 열어주세요. ដំ 실제로 ណើរការ internet browser ហើយ 저희가 download background 배경에 대한 데이터 값을 한번 다운해 받도록 하겠습니다. ចុចស្វែងរក search polyheaven 인터넷 창에서 검색을 폴리헤븐 검색을 합니다. ប្រសិនបើយើងចូលទៅកាន់ polyheaven homepage យើងនឹងអាច download data នៃ background 이와 같이 재질과 និង material បាន 그다음에 배경에 대한 데이터 값을 다운받을 수가 있습니다. ជ្រើសរើស HDRIS 왼쪽 첫 번째 있는 HDRIS 항목을 선택을 해주세요. មួយនេះអាចត្រូវបានគិតថាជា data នៃ background ដែលត្រូវបានប្រើក្នុងអំឡុងពេល rendering ពិតប្រាកដ 배경에 대한 이미지 값이라고 볼 수가 있습니다. វាមាន background ចម្រុះជាច្រើន 배경에 대한 데이터 값들이 있는데요. ជ្រើសរើស indoor នៅ category ខាងឆ្វេង 카테고리 중에서 인도어 선택을 해주세요. យើងឃើញមានរូបភាពចម្រុះនៅក្នុង indoor 다양한 지금 배경에 대한 이미지들이 있는 걸 확인할 수가 있습니다. ចូលយើងស្វែងរក background ដែលត្រូវគ្នាជាមួយនឹងការ rendering ពែងរបស់យើង 살펴보도록 하겠습니다. 실내에서 배경들을 한번 선택을 해보도록 할게요. ចូលយើងស្វែងរក background ដែលមានជាមួយតុ 선택을 찾아서 선택을 해주도록 하겠습니다. ខ្ញុំប្រើប្រាស់ background នេះ 보도록 하겠습니다. ដោយសារតែមុំនៃរូបថតគឺ 360 degree 때문에 ដូច្នេះរូបថតត្រូវបានបង្ខូចទ្រង់ទ្រាយឬ distort 내가 យើងអាច download រូបភាពដោយកំណត់យកកម្រិតភាពច្បាស់របស់រូបភាពបាន 해당 이미지에 대해서 해상도를 정할 수가 있습니다. បើសិនបើយើងក៏លេខមើលខាងស្ដាំខាងលើវា គឺបច្ចុប្បន្នវាមានកម្រិតច្បាស់ 8K និងមានចាប់ពី 1K ដល់ 4K 8K និង 16K ចំនួនកាន់តែធំគុណភាពបង្ហាញកាន់តែខ្ពស់សុទ្ធសឹងតែយើង download បានប៉ុន្តែបើសិនបើយើងប្រើរូបភាពដែលមានគុណភាពខ្ពស់ទំហំ data នឹងកើនឡើងទៅតាមនោះដែរហើយវាអាចធ្វើឲ្យកុំព្យូទ័ររបស់យើងអាច slow ឬគាំងផងដែរនៅពេលខ្លះ ខ្ញុំជ្រើសរើសរូបថតដែលកម្រិតបង្ហាញ 8K ខ្ញុំចុចប៊ូតុង download 다운로드 버튼을 눌러주세요. 그러면 다음과 같이 다운로드가 진행되는 것을 볼 수가 있습니다. បើសិនបើ download រួចហើយសូមចូលទៅ Fusion 360 វិញ 원래 저희가 작업하던 작업 공간으로 와주세요. រួចយើងធ្វើការ load រូបភាពដែលបាន download ហើយនោះ 데이터를 가지고 올 건데요. ដោយជ្រើសរើស replace custom environment icon ដែលមាននៅ environment library នៅផ្នែកខាងលើ Replace custom environment 해당 아이콘을 선택을 해주세요. ចុចលើ select from my computer ហើយធ្វើការ load រូបភាពដែលបាន download 방금 저희가 다운받았던 데이터를 선택을 해주도록 하겠습니다. បន្ទាប់មក background នឹងផ្លាស់ប្ដូរដោយខាងក្រោម 배경 이미지가 다음과 같이 변경되는 걸 볼 수가 있습니다. យើងនឹងបន្តជាមួយនឹងការបង្ហាញដោយប្រើផ្ទៃខាងក្រោយនោះ 실제로 렌더링을 진행을 해보도록 하겠습니다. ផ្លាស់ទីរូប 3D model ពេងទៅទីតាំងដែលត្រូវនឹង background របស់យើង 위치시키는 게 중요한데요. 해당 부분에
원하는 부분에 위치를 시켜주시고요. កែតម្រូវប្រវែងប្រសពនៃកាមេរ៉ានៅក្នុង Scene Setting ហើយផ្លាស់ទីពេងដែលឲ្យត្រូវគ្នាជាមួយ Background. 카메라의 이제 깊이를 조금씩 조절을 해서 해당 부분에 좀 자연스럽게 해당 부분에서 제가 렌더링하고자 하는 객체가 위치할 수 있도록 위치를 시켜주십니다. 위치를 변경해서 객체의 크기를 조금 자연스럽게 위치와 변경을 시켜주도록 하겠습니다. យើងនឹងដំណើរការ In Canvas Render នៅផ្នែកខាងលើ 캔버스 렌더 ហើយបន្តការ Rendering 결과물을 ខណៈពេលដែលកំពុងសង្កេតមើលលទ្ធផល 크기도 조금 조절을 해주고요. ដំណើរការ Rendering ហើយធ្វើការផ្លាស់ប្ដូរទីតាំង 렌더링을 진행을 해주도록 하겠습니다. នៅពេលដែលកំពុង Rendering អ្នកប្រហែលអាចគិតថាផ្ទៃ Background របស់យើងគឺជា 3D model ដែលបានបង្កើតឡើង 3D로 만들어져 있는 객체라고 오해를 하시는 경우가 있습니다. ទោះជាយ៉ាងណាក៏ដោយ Background មិនមែនជា 3D model ដែលត្រូវបានបង្កើតតាមរយៈការធ្វើ 3D modeling នោះទេ 순전히 360도 ប៉ុន្តែគ្រាន់តែជារូបថតដែលមានទំហំ 360 ដឺក្រេប៉ុណ្ណោះ 위치에 따라서 퀄리티가 좀 떨어지거나 아니면 부자연스러워질 수가 있기 때문에 អាស្រ័យលើទីតាំងនៃ 3D model គុណភាពនៃ Background អាចនឹងត្រូវបានកាត់បន្ថយដែរ ហើយខ្ញុំនឹងកែសម្រួលទីតាំង 숙련도에 따라서 퀄리티가 많이 좀 차이가 날 수가 있습니다. 조금 위치를 조절을 하겠습니다. 다음과 ដូចដែលបាន 같이 ជម្រាបខាងលើ របៀបនៃការបង្កើត Rendering Image គឺមានវិធីសាស្ត្រពីរ 실제로 해당 부분을 가지고 렌더링 이미지를 만드는 방법이 앞서 말씀드렸던 것처럼 두 가지 방법이 있습니다. វិធីសាស្ត្រទី1គឺជារបៀបរក្សាទុកលទ្ធផល ឬ Save the Result បន្ទាប់ពីដំណើរការ Rendering រួចហើយ 방법이 있고요. វិធីសាស្ត្រទី2គឺបញ្ចូលទិន្នន័យសម្រាប់ការ Render 얻는 방법. បន្ទាប់មកធ្វើការ Rendering នៅលើ Cloud Server ដែលភ្ជាប់ទៅ Fusion 360ហើយមើលលទ្ធផល 렌더링을 បើអ្នកប្រើវិធីសាស្ត្រទី1គឺវាមានពាក្យបញ្ជាមួយនៅ Capture Image នៅផ្នែកខាងលើ 이 캡처 이미지 Capture Image គឺជាពាក្យបញ្ជាដែលរក្សាទុករូបភាពនៃការ Rendering ដែលកំពុងដំណើរការ 저장하는 해당 부분을 저장하는 명령어고요. បន្ទាប់ពីដំណើរការ Capture Image រួចអ្នកអាច Save Image ដូចនេះ 다음과 같이 이미지를 저장을 할 수가 있습니다. ចុច Save to my computer 컴퓨터에 តែមុននឹង Save សូមកំណត់ទីតាំង ហើយចាំធ្វើការ Save វា 그다음에 저장을 누르게 되면은 실제 지금 보고 있는 이 이미지가 저장이 되는 걸 확인할 수가 있습니다. រឿងមួយទៀតដែលគួរចំណាំនោះគឺប្រសិនបើអ្នក Save នៅពេលដែលកំពុង Rendering គឺវាមិនល្អទេ គុណភាពនៃរូបភាពអាចនឹងអន់ ព្រោះវាមានគ្រាប់ noise ច្រើននៅក្នុងរូបភាព 노이즈가 많이 껴서 제품의 이미지에 대한 결과물이 조금 다소 퀄리티가 떨어질 수가 있습니다. អ្នកគួរតែមានពេលគ្រប់គ្រាន់ក្នុងការរង់ចាំដំណើរការ Rendering វិធីសាស្ត្រទី2ដំណើរការនៅលើ Cloud Server គឺសាមញ្ញទេ ចូលទៅចុច Render ដែលមានទីតាំងនៅខាងលើ ដើម្បីដំណើរការនៅលើ Cloud Server ដំបូងអ្នកត្រូវតែ Save 해줘야 되기 때문에 저장을 해주도록 하겠습니다. Save វាដោយចុចលើ Save icon នៅផ្នែកខាងលើ ដំណើរការ Render ដែលមានទីតាំងនៅខាងលើម្ដងទៀត ដូច្នេះវានឹងលោតទាំង Render Setting 열리게 되는데요. យើងអាចបញ្ចូលទំហំរូបភាពរហូតដល់ 4000 pixel 최대 4000까지 입력을 할 수가 있습니다. 이 숫자 또한
នៅពេលដែលទំហំរូបភាពកើនឡើង គុណភាពនៃរូបភាពនឹងប្រសើរឡើង ដូច្នេះហើយ យើងនឹងបញ្ចូលទំហំ 4000 pixel ហើយបើកដំណើរការ rendering តែម្ដង កម្មវិធី Fusion 360 គឺមិនអាចប្រើប្រាស់ Cloud Rendering ដោយឥតគិតថ្លៃនោះទេ បន្ទាប់ពីទិញ Cloud Credit រួចហើយ គឺអាចប្រើប្រាស់ Cloud Rendering បានហើយ ហើយចំនួន Credit អាចនឹងខុសគ្នាអាស្រ័យលើទំហំនៃរូបភាព 돈을 지불을 해서 구매를 한 다음에 그 다음에 해상도에 따라서 요구되는 코인의 개수가 다릅니다. 그 개수를 지불을 하고 렌더링을 진행을 할 수가 있습니다. ប្រសិនបើចុចលើ Render button នោះការ Rendering នឹងចាប់ផ្ដើម ហើយទិន្នន័យអំពីការបង្ហាញបច្ចុប្បន្នត្រូវបានបង្កើតនៅក្នុង Rendering Gallery នៅខាងក្រោម 제가 방금 누른 이 렌더링에 대한 데이터가 생기는 걸 볼 수가 있습니다. ជាធម្មតា Cloud Rendering អាចចំណាយពេលប្រហែលចន្លោះពី 10 នាទីទៅ 20 នាទី 정도의 시간이 소요가 되고요. 이 클라우드 렌더링 같은 경우에는 실제 이 Cloud Rendering មិនបង្ហាញនៅលើកុំព្យូទ័រដែលកំពុងប្រើទេ ដោយសារ Rendering ត្រូវបានដំណើរការនៅលើ Cloud Server ដូច្នេះទោះបីជាកម្មវិធីបញ្ចប់ក៏ដោយក៏ Rendering វាដំណើរការដែរ 확인할 수가 있습니다. ក្នុងថ្នាក់នេះ យើងបានរៀនពីរបៀបដំណើរការ Rendering ក្នុង Fusion 360 ហើយម៉ោងរៀនរបស់យើងក៏បានមកដល់ទីបញ្ចប់ដែរ សូមអរគុណ